រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកលឿនមែនមួយទៀតចុះចុះអត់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 ហាមកមើលកូនបើក្រុមអៅសវិញម្ដងជំជូនកំពុងទឹកណោតដូចគ្នាក៏ប៉ុន្តែឪពុកខាងសប្រើផងកាន់រំពាត់ឈោបក្រោយកូនផងដូច្នេះអ្នកជំជូនកំពុងទឹកណោតគឺត្រូវតរហារហួនហើយលេខខ្លួនដូចតែគ្នាដែរទេគឺពាក់ជើងកែងចោលប្រឹងយ៉ាងណាជំជូនកំពុងទឹកណោតឲ្យបានច្រើនតាមតែឪគាត់បានប្រើហើយទៅផ្សារជាមួយម្ដាយវិញម្ដងទោះបីជាមានអ្នកចិត្តខាងពេលព្រាយ៉ាងណាក៏ដោយទៅតែខំប្រឹងតស៊ូឲ្យបានសម្រេចអាំងបានទិញបៃឡុកវីឡនៅផ្សារជាមួយម៉ាមីចា៎យើងឃើញហើយថានៅក្នុងការប្រើពេលវេលាចំនួន2នាទីដូចគ្នារវាងក្រុមពណ៌ក្រហមហើយនិងក្រុមពណ៌សក្រុមពណ៌ក្រហមគឺជាអ្នកមានអធិភាពនៅក្នុងការរែកបំពង់ទឹកផ្នោតមុនគេសរុបពិន្ទុគឺបានចំនួន12បំពង់រីឯក្រុមពណ៌សរែកបានចំនួន15បំពង់ហាតើក្រុមមួយណាជាអ្នកឈ្នះទឹកប្រាក់50ម៉ឺនរៀលនៅក្នុងវគ្គនេះសសសអ្នកម្នាក់គេសិតតែមានគេហៅសំឡេងរៀងៗខ្លួនហ្វេនរបស់គេរៀងៗខ្លួនដូចដែលបងបានជម្រាបជូនទាំងសងខាងថានៅពេលដែលយើងមុននឹងការលេងហ្គេមនីមួយៗដាច់ខាតត្រូវតែស្ដាប់អំពីលក្ខន្តិកៈឲ្យបានច្បាស់ហើយកាលណាធ្វើខុសគឺត្រូវការកាត់ពិន្ទុដូចហ្គេមទី1អញ្ចឹងចំពោះក្រុមពណ៌ក្រហមរែកបានចំនួន12បំពង់ប៉ុន្តែនៅក្នុងដំណាក់កាលចុងក្រោយរបស់គាត់វិនិច្ឆ័យចុងក្រោយធម្មតារែកបានមួយគូមួយគូប៉ុន្តែគាត់ដាក់បានចូលនៅក្នុងកន្ត្រកតែមួយនៅសល់មួយទៀតគាត់មិនបានដាក់ចូលទេដល់ពេលវេលាតែម្ដងដូច្នេះយើងកាត់មួយបំពង់ចេញនៅសល់តែ11បន្ទុតែប៉ុណ្ណោះរីឯក្រុមពសការរែករបស់គាត់គឺបានចំនួន15បំពង់ប៉ុន្តែអ្វីដែលនេះខ្ញុំបានជម្រាបហើយជម្រាបទៀតថាកុំអោយខុសនៃលក្ខន្តិកៈនៅក្នុងនោះការរែករបស់គាត់គឺมันបានដាក់នៅលើស្មាឲ្យដល់នៅលើស្មាទេគាត់យកដៃនៅក្នុងការត្រដូច្នេះការរែកបំពង់របស់គាត់ដែលមានចំនួន15យើងត្រូវការកាត់ពិន្ទុរបស់គាត់ចំនួន8ពិន្ទុចេញនៅសល់តែ7តែប៉ុណ្ណោះយើងរកឃើញអ្នកដែលឈ្នះមកមុខនៅក្នុងហ្គេមទី2ក្រុមរីឯក្រុមពណ៌សគឺបានចំនួន0រៀងដល់ដែរបងប្រាប់ហើយបងប្រាប់ថាដាក់លើស្មាដាក់លើស្មាដាក់លើស្មាប្រយ័ត្នគេកាត់ពិន្ទុតែអូនអត់ព្រមស្ដាប់បងអូននៅតែត្រដៃត្រដៃត្រដៃរហូតតាមពិតបើសិនជាគាត់គ្រប់ត្រដៃគាត់ដាក់លើស្មាគឺពិន្ទុរបស់អូនគឺឈ្នះប៉ុន្តែដោយសារគាត់ដូចថាគាត់តញ្ញាពេកគាត់ភ្លេចក៏ភ្លេចអំពីលក្ខន្តិកៈអញ្ចឹងកាលណាភ្លេចលក្ខន្តិកៈដាច់ខាតការលេងហ្គេមយើងត្រូវឲ្យសមភាពគ្នាមិនអញ្ចឹងអីចាឥឡូវនេះយើងចូលដល់ការប្រកួតនៃហ្គេមទី3របស់យើងបាទអញ្ចឹងនៅក្នុងពេលនេះសូមអញ្ជើញទទួលទស្សនាអំពីលក្ខន្តិកៈរបស់យើងមុននឹងចូលដល់ការប្រកួតហ្គេមរាវចាប់ឲ្យត្រូវគូសមាជិក2នាក់តម្រូវឲ្យលេងក្នុងវិញ្ញាសានេះសមាជិកទី1តម្រូវឲ្យរៀបចំយកសត្វចរនៅក្នុងទូកញ្ចក់ដែលបានដាក់លាយជាមួយនឹងសត្វដែលមានជីវិនបន្ទាប់មកសមាជិកទី2ត្រូវរៀបយកសត្វនៅក្នុងទូកញ្ចក់ផ្សេងទៀតឲ្យដូចនឹងសត្វដែលសមាជិកទី1ចាំយកបាន
លក្ខខណ្ឌក្រោយពីបេក្ខជនទី1ចាំបានរូបសត្វណាមួយបានហើយត្រូវយកទៅដាក់នៅក្នុងទូរួចបេក្ខជនទី2ត្រូវបន្តរាវយកសត្វឲ្យដូចនឹងសត្វនោះទើបប្រອບចូលជាចំនួនរយៈពេល2នាទីក្រុមណាដែលរាវយកសត្វបានច្រើនគូជាងនោះចាំទុកជាអ្នកឈ្នះចាសសូមអញ្ជើញអ្នកដែលត្រូវប្រកួតហ្គេមទី3ចាសសូមអញ្ជើញខ1ព្រោះថាបងចង់ទៅអូនឯងមើលអីអត់ឃើញអំបងមិនដឹងថានៅក្នុងទូនោះមានអីទេណាបងរាប់ជូនកុំភ្លេចមានឱកាសតែ2ដងទេណាចាបើសិនជាក្រុមណាមួយឧទាហរណ៍ថាឥឡូវក្រុមខាងនេះក្រុមបសហ៊ានប្រាប់សម្លេងថាអឺសัตว์នេះនោះនឹងកាត់បន្ទុក5 4 3 2 1ចាប់ដើមអូយអូយស្អីនេះអូយបាច់ចាប់ចេញឯអូនបាច់ចាប់ចេញឯបងដូចឥឡូវយកអីយកឈ្មោះអីគេប៉ាត់ប្រកាសទៅម្ដងអំមិញមិនបានមួយទេណាអូយច្បាស់ឥឡូវបងប្រាប់ប្រមាណដល់លោកដែរចាអំមិញមិននិយាយបានមួយហើយចាបងអូខេអញ្ចឹងបងប្រាប់ឲ្យហើយមុននឹងចាប់ដើមឆ្លើយត្រូវតែគិតឲ្យបានច្បាស់បាច់ចាប់ចេញទេโอเคអីគេកែបងអូខេមកទៀតចាអូយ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 ចៃអូយចៃគេបងខ្ញុំអូយខំអូយមួនហោះអូខេម្ដងទៀតកូនមួនហ៎កូនមួនកូនមួនចាអូខេបងតទៀតបងឃើញនរណាគួរឆ្លាញ់ណាសៃគីសៃគីបងបងអូយអាយ៉ាសៃគីអូកដោអូខេបានមួយណាទៀតបានម្ដងទៀតអូយស្អីមកច្បាស់វាច្បាស់សៃគីយាយយ៉ាច្បាស់មកបកតសៃគីណាបងប្រាប់ហើយថាគួរឆ្លាញ់ញោអីគេគេអីខ្លួនសំសាយបងសំសាយសុំគួរឆ្លាញ់ណាស់យូអូខេតាទៀតអូខេអូខេអូខេគេមកណែអូខេមកណែមកណែអូយអូខេអូយអូយអូយអូខេបានបញ្ចប់ការប្រកួតនេះគឺជាវិញ្ញាសាទាយឈ្មោះសត្វចម្លែកចងភ្នែករួចលូកដៃចូលក្នុងធុងស្ទាបសัตว์ហើយឆ្លើយថាសัตว์នោះគឺជាសัตว์អ្វីលូកដៃហើយស្ទាបវើកវើកអុយបងទឹកទៅត្រូវមកធុងហើយនៅសល់មកធុងទៀតកំពុងតរងចាំគឺស្វាយដើពីងចុះនៅក្នុងធុងនេះវិញគឺជាអ្វីទៅណោះលូកខ្វាច់កុំអាយកញ្ញាដឹងសាបថាជាគិញគក់ក៏ប៉ុន្តែនៅធុងចុងក្រោយរបល់យកអីគេហ្នឹងសត្វតែមជុលទោះបីតែខ្ញុំមិនដឹងឯថាជាអ្វីអូខេអាពីងត្រូវអូខេបងមិនទាន់បានសរុបពិន្ទុដល់អូនទេព្រោះថាដើម្បីទុកការសម្រេចចិត្តជាមួយនឹងគណៈកម្មការរបស់យើងចុងក្រោយព្រោះថាអំបញ្ញមិញនេះវាមានអាចឆ្លើយត្រូវនិងឆ្លើយខុសណាចាអូនឯងប្រើបានចំនួន4ទូទូទី1ទូទី3ទី4នៅសល់1ទូទៀតបន្តទៀតលោកអ្នកនឹងបានដឹងលទ្ធផលជាមួយនឹងក្រុមពណ៌ក្រហមហើយនឹងបានដឹងលទ្ធផលនៅក្នុងការរាវរកសត្វថាតើគាត់ឆ្លើយត្រូវឬមួយក៏ខុសជួបគ្នាក្នុងពេលបន្តទៀតនេះអញ្ញាសម្រាប់បងប្អូន